ត្រីមរុចរសងបាទអ្នកសងសងចាអ្នកប្រមូលអ្នកប្រមាញ ពីបញ្ញាប្រមាញត្រីមរូចរលត្រីមត្រោអេខ្ញុំនឹងទៅបាទប្រមាណត្រីមរូចរលប្រមាណអេសញ៉ាក់ញ៉ាក់ប្រមាណពីបញ្ញាប្រមាណបាទញ៉ាក់ព្រមញ៉ាក់ព្រមបានពាក្យបញ្ជាអ្នកសាងសង់អេសូសទេអេអ្នកស្ដាប់ព្រមាញ់បាទត្រីមរូចរលមានពីបាញ់ភ្លេងភ្លេងត្រីមរូចរលត្រមងបាទញាក់ប្រមាណពីបញ្ជីញាក់ប្រមោត្រីមរូចរមូលអេសូសទេញាក់ប្រមូលញាក់ប្រមូលបាទញាក់ប្រមូលត្រីមរូចរលញាក់ប្រមូលពីបាញ់ជីញាក់ប្រមូលអេសូសទេចាញាក់ប្រមូលពីបាញ់ជីអេសូសទេខ្ញុំនឹងទៅពាក្យបញ្ជាបាទអ្នកប្រមូលចាអ្នកប្រមូលពាក្យបញ្ជាប
ត្រីមរូចរលអេសួស្តីត្រីមរូចរលចាអ្នកប្រមូលបាទអេសួស្តីពាក្យបញ្ជីអេសួស្តីបាទត្រៀមរួចរាល់អ្នកសាងសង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 ់ត្រៀមរួចរាល់ពាក្យបញ្ជាអ្នកសាងសង់ពាក្យបញ្ជាអ្នកសាងសង់ត្រៀមរួចរាល់អ្នកសាងសង់អេសួស្តីអ្នកកាប់អោអ្នកសាងសង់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 បាទអ្នកសាងសង់ពាក្យបញ្ជាអ្នកសាងសង់ពាក្យបញ្ជាអ្នកសាងសង់ត្រីមរូចរល